នេះប្រហែលជាអត់ទាន់ឃើញគាត់ចូលបានទេប៉ុន្តែខ្ញុំនឹងព្យាយាមភ្ជាប់បន្ថែមទៀតទោះបីជាយ៉ាងណាក៏ដោយឥឡូវនេះយើងក៏យើងអាចជជែកគ្នាបណ្ដើរបណ្ដើរសិនទៅពាក់ព័ន្ធទៅនឹងបញ្ហានេះហើយតម្រាំលោកអ៊ុយដាឡេចូលយើងនឹងបោះសំណួរយើងនឹងសួរទៅលោកអ៊ុយដាឡេតែម្ដងលោកម៉ែណាតកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2026បានប្រកាសដាក់ទណ្ឌកម្មគណៈទ្រព្យសម្បត្តិសមាជិកប្រសិទ្ធភាបកកណ្ដា
ក្នុងការជួញដូរមនុស្សលៀងលួយកខ្វក់ការបង្ខំឲ្យធ្វើពលកម្មដោយខុសច្បាប់និងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតតាមច្បាប់ Executive Order លេខ 18 សំទោសលេខ 13 8 រយ 13 រហំរិចនៅពេលនេះខ្ញុំចង់សួរលោកថាតើហេតុអ្វីបានជាអាមេរិកសម្រេចដាក់ទណ្ឌកម្មស្ដេចកោះកុងនៅពេលនេះហើយទណ្ឌកម្មនេះអាចជះឥទ្ធិពលអាក្រក់បែបណាដល់រដ្ឋាភិបាលកម្ពុជានិងគ្រួសារត្រកូលហ៊ុនដែរបាទសូមជួយ បាទអរគុណច្រើនលោកអរគុណច្រើនលោកតាំងសាដាជំរាបសួរបងប្អូនជនរួមជាតិអ្នកតាមដានThe Khmer Daily ហើយសូមបញ្ជាក់ជូនណាចេះលោកសាដាលោកដាលីគាត់ចាំនៅក្នុងក្រុមមួយលីងមួយទៀតហើយឥឡូវលីងនេះដូចជាមានតែខ្ញុំលោកសាដាពីរនាក់បាទបាទហ្នឹងណារឿងដែលសហរដ្ឋអាមេរិក សម្រេចចាត់ដាក់តន្តកម្មលោកលីយ៉ុងផាត់នេះពីព្រោះມັນមិនប្របាក់យល់ទេពីព្រោះលោកលីយ៉ុងផាត់និងរដ្ឋាភិបាលលោកហ៊ុនសែនអាចព្រមកែសម្រួលស្ថានភាពដឹកនាំរបស់ខ្លួនហើយចំណែកលោកលីយ៉ុងផាត់ហ្នឹងមិនព្រមឈប់បំពេញប្រជាពលរដ្ឋខ្មែរឈប់ប្រព្រឹត្តអំពើអក្រិតកម្មនៅប្រទេសកម្ពុជាបាទយើង ដើម្បីឲ្យបងប្អូនអាចជ្រាបច្បាស់ខ្ញុំសូមជូនរឿងខ្លះៗដែលហេតុអីបានជារយៈពេល 10 ឆ្នាំមកនេះទើបសហរដ្ឋអាមេរិកសម្រេចចិត្តដាក់ទណ្ឌកម្មលីយ៉ុងផាត់បាទតាមការគាត់សម្គាល់កាលពីឆ្នាំ 2010 សំទោសកាលពីឆ្នាំ 2012សហភាពអឺរ៉ុបនឹងបានធ្វើសេចក្តីប្រកាសមួយថា បាទតែមិនទិញណែតំណែងស្គរអង្គើរបស់លីយ៉ុងផាត់ដោយសារដែលសហភាពអឺរ៉ុបនឹងហៅថាជាស្គរអង្គើឈាមទៀតហ្នឹងយើងឆ្នាំ 2007ហើយពាក់ព័ន្ធនឹងរឿងហ្នឹងលោកលីយ៉ុងផាត់ហ្នឹងបានរំលោភឆក់ប្លន់ដីភិបរដ្ឋហ្នឹងរហូតដល់ជាង 2000 គ្រួសារនៅខេត្តកំពង់ស្ពឺកាលជំនាន់នោះណាហើយ បន្ទាប់មកទៀតរដ្ឋសភារដ្ឋសភារបនឹងនៅឆ្នាំ2014បានរំលឹកម្ដងទៀតអំពីលោកលីយ៉ុងផាត់ដដែលហ្នឹងថាមិនព្រមភាររលឹកណាហើយនៅតែធ្វើបាបប្រជាពលរដ្ឋនៅតែឆក់ប្លន់ដីធ្លីភិបរដ្ឋពីតាំងពីកំពង់ស្ពឺរហូតដល់កោះកុងអញ្ចឹងហ្នឹងហើយអញ្ចឹងរយៈពេលពីឆ្នាំ2010បាទ2010ហ្នឹងគឺ ខ្ញុំចង់បញ្ជាក់កាលពីពី2010ហ្នឹងគឺស្គរអំពើលីយ៉ុងផាត់ហ្នឹងចាប់ដើមនាំមកអឺរ៉ុបបាទហើយឆ្នាំ2012វានាំឲ្យមានសហភាពអឺរ៉ុបហ្នឹងធ្វើការបញ្ជាក់ជូនរដ្ឋាភិបាលជាម្ដងជាពីរដងរួចហើយបាទហើយមកដល់បច្ចុប្បន្ននេះយើងគិតទៅវា10ឆ្នាំគត់បាទ10ឆ្នាំគត់ដែលសហរដ្ឋអាមេរិកនឹងត្រូវតែដាក់ទណ្ឌកម្មដោយខណ្ឌបានពីព្រោះអញ្ចឹងកាលពីកាលប្រវត្តិលីយ៉ុងផាត់ពាក់ព័ន្ធនឹងការរំលោភនៃសិទ្ធិមនុស្សព្រោះអញ្ចឹងសហរដ្ឋអាមេរិកនឹងតាមឯកសាររបស់នៃក្រសួងរដ្ឋាភិបាលគេជាតិឬក៏ក្រសួងហិរញ្ញវត្ថុអាមេរិកនឹងថាលីយ៉ុងផាត់នឹងបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរ យើងគួរឈប់ប្រើពាក្យក្រសួងរដ្ឋាភិបាលជាតិអាមេរិកព្រោះនៅអាមេរិកអត់មានរដ្ឋាភិបាលគេមានតែក្រសួងហិរញ្ញវត្ថុតែម្ដងបាទបាទក្រសួងហិរញ្ញវត្ថុត្រីសេរីនិងក្រសួងហិរញ្ញវត្ថុអីចឹងបាទនៅស្រុកខ្មែរយើងប្រើ Ministry of Finance Department of Treasury បាទសូមជួយបន្តក្រសួងហិរញ្ញវត្ថុអាមេរិកហ្នឹងគឺបានធ្វើការគាត់សម្គាល់ថាលីយ៉ុងផាត់ហ្នឹងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបាទទី 2
ពាក់ព័ន្ធនឹងពើឆបោកតាមអនឡាញឯការលាងលុយកខ្វក់រឿងគ្រីបតូកាន់ស៊ីណាហ្នឹងកោថាហ្នឹងស្កេម៉ឺណាមនីស្កេមណាបាទហើយទី3ពាក់ព័ន្ធការជួញដូរមនុស្សឆ្លងដែនដូច្នេះវាផោះតាំងហ្នឹងមានតាមរបាយការណ៍ហ្នឹងសំបីតែ ហើយយ៉ាងម៉េចលោកសាស្ត្រាសូមអធិស្ឋានតទៅទៀតបាទអត់អីខ្ញុំនៅដោះស្រាយទៅលោកបាទគេរកឃើញហើយដល់ពេលរកឃើញផោះតាំងច្បាស់លាស់អញ្ចឹងហើយបានជាគេសម្រេចចិត្តដាក់តន្តកម្មក៏ប៉ុន្តែមុនសម្រេចចិត្តដាក់តន្តកម្មខ្ញុំជឿថាសហរដ្ឋអាមេរិកតាមរយៈស្ថានទូតនៅភ្នំពេញហ្នឹងក៏បានព្យាយាមលុបបីជាមួយរដ្ឋាភិបាលដែរឲ្យស្ដារស្ថានភាពសិទ្ធិមនុស្សជាតិតៃ នឹងសំខាន់ជាងគេដែលសហរដ្ឋអាមេរិកចង់ឲ្យកម្ពុជាវិលទៅរកកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីគោរពនៃគោលការណ៍ប្រជាធិបតេយ្យនៅកម្ពុជារបស់ខ្លួនឯងនោះក៏ប៉ុន្តែមើលទៅនៃលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងហាក់ដូចជាមិនរវល់នឹងការស្នើសុំរបស់សហរដ្ឋអាមេរិកទេម្ល៉េះហើយបានជាសម្រេចចិត្តដាក់តន្តកម្មនៃលីយ៉ុងផាត់ហើយលីយ៉ុងផាត់ហ្នឹងយើងមើលទៅជាមនុស្សទី 7 នៅក្នុងចំណោមពួកមនុស្សដែលចិត្តដាច់ជាមួយលោកហ៊ុនសែនហ្នឹងដែលទទួលរងតន្តកម្មហ្នឹងបាទមនុស្សចិត្តដាច់ទី 1 ដូចគុនគីមគុនគីមក៏ហើយនឹងត្រីភិបក៏ជាមនុស្សចិត្តដាច់ដែរហើយពួកនេះពួកទាំងពីរហ្នឹងត្រូវបានដាក់តន្តកម្មកាលឆ្នាំ 2019 ហើយមនុស្ស 2 នាក់ហ្នឹងសុទ្ធតែពាក់ព័ន្ធនឹងអំពើបទអក្រក់មួយប្រព្រឹត្តបទអក្រក់ណែព្រៃឈើ កំផ្លាញធនធានធម្មជាតិហើយមួយទៀតពាក់ព័ន្ធប្រព្រឹត្តបទអាក្រក់រំលោភបំពានសិទ្ធិមនុស្សដែរធ្ងន់ធ្ងរដែរហើយមនុស្ស 3 នាក់ទៀតបាទចំនួន 4 នាក់ទៀតសំទោសមនុស្ស 4 នាក់ទៀតដូចជាហ៊ីងវុនហៀងនៅចៅភិរុនទាវិញអីដើមនេះគឺជាក៏ទៅទទួលរងនឹងការដាក់តន្តកម្មដែរពាក់ព័ន្ធរឿងដូចគ្នានឹងស្រៀងគ្នានឹងហើយមកដល់ឆ្នាំ 2024 បច្ចុប្បន្នហ្នឹងគឺលីយ៉ុងផាត់បាទគឺជាលីយ៉ុង ជួនយោបល់ប៉ុណ្ណឹងសិនលោកសាដាបាទប៉ុន្តែលោកម៉ែណាតតើបើសិនជាកម្ពុជាទទួលរងនៅតនកម្មដូចថាមន្ត្រីរបស់រដ្ឋាភិបាលលោកហ៊ុនសែនមួយឆ្នាំម្នាក់តើវាមានឥទ្ធិពលអីទៅគួរដាក់មួយឆ្នាំ 5 នាក់អីចឹងទៅបានវាអាចដូចថាមានឥទ្ធិពលខ្លះហើយបើមួយឆ្នាំដាក់តែម្នាក់ហ្នឹងដូចតិចពេកទេមិនចឹងឯងលោកម៉ែណាត តាមប្រសាររដ្ឋអាមេរិកគេក្នុងចិត្តគេក្នុងគោលនយោបាយគេមិនចង់ដាក់តន្តកម្មនរណាម្នាក់សូម្បីតែម្នាក់គេមិនចង់ផងក៏ប៉ុន្តែលក្ខខណ្ឌវិញ្ញាសួរទេលក្ខខណ្ឌរបស់សហរដ្ឋអាមេរិកគឺកម្ពុជាត្រូវងាកទៅរកការគោរពច្បាប់ការគោរពនីតិរដ្ឋរបស់ខ្លួនងាកទៅរកការស្ដារស្ថានភាពសិទ្ធិមនុស្សក្នុងជាតិតៃឡើងវិញអានឹងលក្ខខណ្ឌស្រួលយល់ស្រួលធ្វើក៏ប៉ុន្តែវាគ្រាន់ថា ធ្វើមិនបានដោយសារតែលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនឹងខ្លាចបាត់អំណាចខ្លាចបាត់សិទ្ធិគ្រប់គ្រងនៅថ្ងៃអនាគតតាមរយៈការបោះឆ្នោតត្រឹមត្រូវសេរីយុត្តិធម៌អីជាដើមនឹងអញ្ចឹងហើយបានជាខំក្តោបអំណាចនឹងអត់ខ្វល់នឹងអ្នកណាគេមានច្បាប់អីគេតិទៀនអីហើយអ្នកណាតិទៀនត្រូវចាប់ដាក់គុកអីចឹងហើយម្ល៉េះហើយលីយ៉ុងផាត់នេះគឺជាមនុស្សចំណិត ចំណិតជាងគេជាងឯងហើយនៅក្នុងចំណោមពួកអ្នកដែលធ្លាប់ទទួលរងតន្តកម្មប្រមាណ4.6នាក់កន្លងទៅហ្នឹងហើយលីយ៉ុងផាត់នេះគឺជាចំណិតទី 1 គាត់ជាមនុស្សដែលកាន់លុយឲ្យគណៈបកប្រជាជនកម្ពុជាដែលជាសេនាធិការផ្ទាល់របស់លោកហ៊ុនសែនទី 2 គាត់ជាប្រធានសមាគមអុកញ៉ានិងទី 3 ជាប្រធានជាសមាជិកព្រឹទ្ធសភារបស់រដ្ឋាភិបាលកម្ពុជាហ្នឹង ដូច្នេះ មនុស្សចំណិតបែបអញ្ចឹងហើយគេដាក់តន្តកម្មលីយ៉ុងផាត់នេះគេកាន់រំលឹកឲ្យលោកហ៊ុនសែនលោកហ៊ុនម៉ាណែតហ្នឹងឲ្យគិតឡើងវិញកុំឲ្យគេចាត់ប្រធានការបន្ថែមទៀតដូចលោកសាដាសួរថាម្ដងមួយម្ដងពីរហ្នឹងថ្ងៃណាមួយវាដល់ទីបំផុតហ្នឹងគឺដាក់ដល់ហ៊ុនសែនហ៊ុនម៉ានីហ៊ុនម៉ាណិតហ៊ុនម៉ាណាអីចឹងទៅដល់កូនចៅទៅកូនហ៊ុនតែម្ដងប៉ិនប្រដាក់ដល់ទៅកូនដល់កូនចៅទៅកូនហ៊ុនអានឹងសង្
បាទបាទអរគុណបាទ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 បា
But លោកអុយដាឡេហើយបាទលោកអុយដាឡេសូមប្រើកាមេរ៉ាផ្ដេកបាទកាមេរ៉ាផ្ដេកបាទសូមចាំឆ្លើយបាទតម្រាំលោកអុយដាឡេរៀបចំកាមេរ៉ាបានខ្ញុំចង់សួរលោកម៉ែនណាតមួយម៉ាត់ទៀតថាលោកគិតថាមន្ត្រីរដ្ឋាភិបាលរូបណាទៀត បើតាមកំណត់របស់លោកតើគួរតែត្រូវបានរងនឹងតន្តកម្មដោយអុកញ៉ាលីយ៉ុងផាត់នេះដែរព្រោះថាឥឡូវនេះបើយើងគិតត្រួសត្រាសទៅសរុបទាំងលោកលីយ៉ុងផាត់លោកគុនគីមឯហ្នឹងគឺថាមានចំនួន 6 នាក់ហើយរួមទាំងហ៊ីមប៊ុនហៀងចៅភិរុនទាវិញស្អីៗហ្នឹងគឺថាមានចំនួន 6 នាក់ហើយរួមទាំងលោកត្រីភិបថែមទៀតផងតើបញ្ហានេះលោកគឺថាមានមន្ត្រីណាទៀតដែលត្រូវរងទណ្ឌកម្មបែបនេះបាទយើងមិនចង់ធ្វើគ្រូទាយទេលោកសាដាក៏ប៉ុន្តែបើតាមយើងគិតមើលទៅមនុស្សដែលចិត្តដិតមួយចំនួនទៀតដូចជាអុកញ៉ាពុងខៀវសែអុកឡាអុកញ៉ាគិតមេងអុកញ៉ានៃមុងរទ្ធីអីហ្នឹង អស់ហ្នឹងក៏រស៊ីលៀងលុយឲ្យលោកហ៊ុនសែនដែរបាទជាអ្នកឈួរឈ្មោះឲ្យលោកហ៊ុនសែនដែរបាទហើយជាក់ស្ដែងដូចជាក្រុមហ៊ុននៃ CIC របស់នៃអង្គការពងខៀវសែអីចឹងគឺថាធ្វើបាបវិជារដ្ឋសម្បំណាឆក់ប្លន់ដីឃ្លីមិនតាន់ឈប់មិនតាន់ឈរទេសពថ្ងៃដូចជានៅខេត្តកដាលនៃពលានយន្តហោះថ្មីខេត្តកដាលជាដើមហើយកន្លងទៅដូចជានៅកោះពេជ្រដូចជានៅស្ពានជ្រោយយវ៉ៃសុទ្ធតែ ពាក់ព័ន្ធនឹងការរំលោភនៃឆក់ប្លន់ដីឃ្លីវាបរដ្ឋបាទហើយនៅមានអង្គការដូចជាយាយភូអីហ្នឹងយាយភូនៃឡាវមីនខិនអីហ្នឹងសុទ្ធតែពាក់ព័ន្ធនឹងការរំលោភធ្វើបាបប្រជារដ្ឋខ្មែរហើយអ្នកអស់ហ្នឹងសុទ្ធតែជាមនុស្សដែលចិត្តដឹកជាមួយក្រុមគ្រួសារហ៊ុនអញ្ចឹងបើសហរដ្ឋអាមេរិកគេមើលទៅមុខទៀតអាចនឹងដាក់អ្នកខ្លះទៀតប្រហែលជាដាក់មនុស្សមួយចំនួននៅក្នុងចំណោមអ្នកហ្នឹងបាទប្រហែលបើយើងតាមយើងធ
ដែលមានការដាក់ទណ្ឌកម្មនេះតើលើស្ដេចកកកុងនេះថាតើទណ្ឌកម្មនេះវាមានឥទ្ធិពលក៏ចេះឥទ្ធិពលកម្រិតណាដល់រដ្ឋាភិបាលកម្ពុជានិងគ្រួសារតកូលហ៊ុនជាពិសេសហេតុអីបានជាទណ្ឌកម្មនេះអាមេរិកសម្រេចចិត្តដាក់ក្នុងពេលនេះទៅវិញបាទសូមជួយបាទជាដំបូងខ្ញុំសូមជម្រាបសួរប្រិមិត្ត តាមដានកាផ្សាយរបស់ The Cambodia Daily ជើសូមជម្រាបសួរបងម៉ៃណាតហើយនិងបងតាំងសារដាផងដែរសូមអធិស្ឋានរសារតើរអាចអួលខាងបច្ចេកទេសបាទដល់ហើយបងសាររដ្ឋអាមេរិកថ្មីថ្មីនេះគឺថាបានបញ្ចេញបណ្ដងមួយគឺសម្ពងចំទៅដល់ក្រុមគ្រួសារតកូលហ៊ុនតម្រង់ខ្ញុំមិនថាគណៈបព្វជិជននេះព្រោះគណៈបព្វជិជននឹងគឺសង្ឃថាជាកម្មសិទ្ធិគ្រប់គ្រងផ្ដាច់មុខរបស់ ក្រុមគ្រួសារតកូលហ៊ុនទៅហើយគណៈបព្វជិជនបច្ចុប្បន្ននេះវាខុសពីគណៈបព្វជិជនកាលពីម្ភៃសាមសិបឆ្នាំមុនដែលមានភាពស្មើមុខគ្នាក្នុងការដឹកនាំប៉ុន្តែឥឡូវនេះគណៈបព្វជិជនគេថាគឺខ្លាំងគឺមានឥទ្ធិពលគឺស្ទាំងថាខ្លាយទៅជាគណៈបកតកូលហ៊ុនទៅវិញហើយដូច្នេះអាមេរិកដាក់ទណ្ឌកម្មទៅដល់លីយុងផាត់នេះវាជារឿងមួយចំគឺថាដាក់ចំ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 ណុចតែម្ដងហើយ អាមេរិកមានមូលហេតុរបស់គេសំស្របទៅក្នុងការដាក់ទណ្ឌកម្មហើយនេះគ្រាន់តែជាជំហានដំបូងខ្ញុំជឿថានៅមានបន្តទៀតដាក់បន្តទៀតពីព្រោះមនុស្សនៅក្នុងជំនវិញគ្រួសារតកូលហ៊ុននឹងគឺរកស៊ីអំពើទុច្ចរិតច្រើនដែលប្រឆាំងទៅនឹងច្បាប់អន្តរជាតិដូច្នេះបងទណ្ឌកម្មពេលនេះគឺខ្ញុំឃើញថារបស់ហ៊ុនសែនដូចហាក់បីដូចជាគ្មានការបន្ថយ ការធ្វើទុកបុកម្នេញទៅលើសកម្មជនបរិស្ថានសកម្មជនប្រជាធិបតេយ្យសិទ្ធិមនុស្សអីនេះគឺអត់មានបានបន្ថយទេ
ទោះបីជាមានការទៀមទាឲ្យបន្ធូរបន្ថយឲ្យងាកទៅរកស្ថានភាពដើមយ៉ាងណាក៏ដោយយើងលើកឧទាហរណ៍មើលតែករណីចោតសំណុំរឿងរបស់លោកប្រធានកឹមសុខាក៏មិនទាន់មានការដោះស្រាយជាមួយនឹងអាមេរិកផងវាព្រោះការចោតប្រកាន់ហ្នឹងក៏ជាប់ពាក់ព័ន្ធដោយចោតថាលោកកឹមសុខាហ្នឹងរួមគំនិតក្បត់ជាមួយប្រទេសអាមេរិកជាមួយអាឡឺម៉ង់អីជាដើមគឺយកឈ្មោះអាមេរិកទៅប្រើដែរ អញ្ចឹងថ្មីថ្មីហ្នឹងគឺបើកសាវនាការដែលតែបន្តលេងល្ខោនសាវនាការអូសយកលោកកឹមសុខាហ្នឹងធ្វើជាចំណាត់ខ្មាំងអីជាដើមហើយការចាប់សកម្មជនការចាប់សកម្មជនបរិស្ថានការចាប់អូនស្រីយឹមសិទ្ធរបស់កម្មកសហជីពកម្មកនាគាវើអីជាដើមបាទទាំងវើទាំងអស់ហ្នឹងគឺបានប្រាប់ របបហ៊ុនសែនជាច្រើនដងហើយបងមិនដែរពួកគេគឺមិនត្រឹមតែមិនបន្ថយគឺថែមទាំងធ្វើទង្វើផ្កើនថែមទៀតដូច្នេះការដាក់ទណ្ឌកម្មនៅពេលហ្នឹងគឺគេចង់បញ្ជាក់ប្រាប់ឲ្យរបបហ៊ុនសែនជាពិសេសគឺហ៊ុនម៉ាណែតហ្នឹងឲ្យស្របពេលដែលពួកនេះកំពុងតែបវេបវ៉ាកំពុងតែដាច់ដៃខ្លាំងមែនទែនទៅរៃអង្គាសលុយអីយ៉ាងណា ឯអភិវឌ្ឍតាមតំបន់ព្រំដែនអាហ្នឹងយើងបង្ហាញឲ្យដឹងថារបបហ្នឹងកំពុងតែដាច់ដាច់លុយខ្លាំងហើយហ៊ុនម៉ាណែតគេខំចេញមកបកស្រាយថាដើម្បីចង់ឲ្យមានការចូលរួមពីប្រជាពលរដ្ឋហើយចោតដែលយកលុយប្រជាពលរដ្ឋបង់ពន្ធប្រចាំឆ្នាំជារៀងរាល់ឆ្នាំហ្នឹងអាហ្នឹងមានជិតមិនមែនជាលុយរបស់ប្រជាពលរដ្ឋទេខ្លួនជាតំណាងប្រជាពលរដ្ឋ ដឹកនាំប្រទេសហើយគ្រប់គ្រងលុយប្រមូលពន្ធប្រមូលអីទាំងអស់ហ្នឹងមិនក៏មិនយកលុយទាំងអស់ហ្នឹងទៅអភិវឌ្ឍហើយចាំបាច់ទៅរៃអង្គាសហើយបងតាំងសារដាបងមិនគិតមើលនៅសាររដ្ឋអាមេរិកនេះតើដែលមានពេលរៀបចំអភិវឌ្ឍតំបន់ណាមួយដែលរដ្ឋាភិបាលអាមេរិកមករៃអង្គាសពលរដ្ឋអាមេរិកកាន់ហើយយកលេសថាដើម្បីឲ្យមានការចូលរួមទលំទលាយពីប្រជាពលរដ្ឋហើយបង្ហាញពីទឹកចិត្តបង្ហាញពីអីវាដែលមានពីព្រោះលុយបង់តាក់ប្រចា
ដែលលួយខ្លាំងឥឡូវអាមេរិកដាក់មកបំណងចំលីយើងផាត់ទៀតគឺកាន់តែកាន់តែវាមែនតើបាទបាទដោយលោកបាននិយាយថារដ្ឋាភិបាលហ្នឹងកំពុងតែដាច់ដៃវាហាក់បីដូចស៊ីសង្វាក់គ្នានឹងស្របពេលគ្នាដែលខ្ញុំបានសួរសម្ភាសជាមួយនឹងមន្ត្រីប៉លីសមន្ត្រីយោធាមន្ត្រីអនុមន្ត្រីដូចថាអាជ្ញាធរតាមភូមិឃុំនៅតាមខេត្តមួយចំនួនហ្នឹងគឺថា ឥឡូវហ្នឹងអ្នកគាត់ធ្លាប់ជិះឡានដែលធ្វើការឥឡូវជិះម៉ូតូហើយដាច់លុយអត់មានលុយចាក់សាំងឡានទេហើយនៅតំបន់ជិះច្រើនទៀតហ្នឹងគឺថាប៉លីសខ្លះហ្នឹងអ្នកខ្លះហ្នឹងអត់ទាំងលុយចាក់សាំងម៉ូតូជិះកង់ទៅទៀតបាទជិះកង់ដែរធ្វើការហើយមួយទៀតគឺបញ្ហាសេដ្ឋកិច្ចហ្នឹងគឺថាសពថ្ងៃនេះសូន្យហើយសូន្យតែម្ដងក្រោមឬក៏អាចក្រោមសូន្យនៅពេលដែលធនាគារឥឡូវហ្នឹង កាលពីមុនថាអ្នកណាដែលដាក់ប្រចាំផ្ទះដើម្បីយកលុយពីធនាគារឲ្យបង់រំលោះតរស៊ីនេះរស៊ីនោះអញ្ចឹងណាហើយអញ្ចឹងទៅអ្នកខ្លះគាត់អត់មានលុយបង់ធនាគារទេគាត់អត់មានលុយបង់ធនាគារមួយឆ្នាំពីរឆ្នាំមកហើយហើយធនាគារគេអត់ហ៊ានរឹបអូសផ្ទះរបស់ប្រជាពលរដ្ឋទេហេតុអីព្រោះថារឹបអូសផ្ទះបានហ្នឹងមិនដឹងយកទៅលក់នៅឯណាគ្មានអ្នកណាទិញ លក់ដីក៏គ្មានអ្នកណាយកលក់ផ្ទះក៏គ្មានអ្នកណាទិញបាទមិនដឹងថាយកទៅណាអញ្ចឹងសុកចិត្តសងំទៅគេបង់10-20ដុល្លារហ្នឹងក៏ចេះតែទទួលទៅ50ដុល្លារហ្នឹងក៏ចេះតែទទួលទៅបាទវាខុសពីគោលការណ៍ដែលគេហ្នឹងបានសន្យាជាមួយនឹងអ្នកខ្ចីនិងអ្នកម្ចាស់បំណុលមិនអញ្ចឹងបាទដូច្នេះគឺថាបញ្ហាច្រើនហើយសូម្បីតែប្រាក់ខែគ្រូបង្រៀនប្រាក់ខែកងប៉លីសកងកម្លាំងប្រដាប់អាវុធស្អីៗហ្នឹងគឺថាជពាក់ រកខែបាទជពាក់រកខែខែ2-3ខែហើយអ្នកខ្លះនឹងអត់បានទទួលប្រាក់ខែថែមទៅទៀតផងដូច្នេះបញ្ហាសេដ្ឋកិច្ចមានការយ៉ាប់យឺនជាខ្លាំងហើយស្របពេលនេះគឺថាសមាគមអុកញ៉ាលោកលីយ៉ុងផាត់ជាអុកញ៉ាម្នាក់ដែលល្បីល្បាញមានក្រុមហ៊ុនច្រើនគេឃើញរកស៊ីមានការលាងលុយការជួញដូរមនុស្សអីជាដើមដូច្នេះការដាក់ទណ្ឌកម្មទៅលើលោកអុកញ៉ាលីយ៉ុងផាត់នេះ លោកគិតថាចរន្តនៃការផ្ទេរសាច់ប្រាក់របស់អុកញ៉ារូបនេះទៅកាន់ធនាគារអន្តរជាតិ
ហើយក៏ការធ្វើដំណើររបស់គាត់ទៅកាន់ប្រទេសលោកសេរីវាអាចនឹងជួបផលប៉ះពាល់កម្រិតណាលោកអ៊ុយដាឡេបាទ អូជួបខ្លាំងណាស់បងតាំងសារដាជួបខ្លាំងណាស់វាប្រឈមខ្លាំងណាស់វាព្រោះតនកម្មនេះគឺធ្វើឲ្យអង្គការលីកយងផាត់នឹងសឹងថាលែងហ៊ានចេញទៅប្រទេសផ្សេងៗជាពិសេសប្រទេសជាតិប្រតីសេរីយើងឃើញបុគ្គលចំនួន 6 នាក់ដែលជាប់តនកម្មរបស់អាមេរិកGlobal Minsky Act ហ្នឹងគឺអត់ឃើញ ដែលចេញទៅក្រៅប្រទេសជាប្រទេសសេរីទៀតទេបើដល់ទៅទៅប្រទេសថៃឬក៏ប្រទេសចិនទៅជាបាលជំងឺទៅអីចឹងទៅក្នុងប្រទេសដែលគេមានសម្ព័ន្ធភាពរឹងមាំជាមួយនឹងរបបហ៊ុនសែនទៅគឺអាចចេញចូលបានប៉ុន្តែតកណ្ហាអាមេរិកដាក់ទណ្ឌកម្មបង្កនេះហើយគឺចរន្តសាច់ប្រាក់ទាំងអស់ជាអន្តរជាតិសូម្បីតែក្រុមហ៊ុនដែលរកស៊ីជាមួយដែលមានតំណែងជាមួយនឹងក្រុមហ៊ុនរបស់លីយ៉ុងផាត់ហ្នឹងក៏គេដកខ្លួនចេញ ចេញពីការរកស៊ីជាមួយនឹងដែរហើយថ្មីថ្មីនេះខ្ញុំឃើញក៏សួងបរិស្ថានឬក៏ក្រសួងអភិវឌ្ឍជនបទទេគឺបានធ្វើការដកហូតការរកស៊ីកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនលីយ៉ុងផាត់ចេញមកវិញផងដែរខ្ញុំខ្ញុំខ្ញុំឃើញចំណុចខ្ញុំក៏ហួសចិត្តដែរពីព្រោះថាប្រតិកម្មពីក្រសួងការបរទេសពីគណៈបព្វជិជនពីព្រឹទ្ធសភាដែលមានហ៊ុនសែនជាប្រធាននេះហ្នឹងគេចេញធ្វើសេចក្តីថ្លែងការណ៍ប្រតិកម្មទាមទារស្រ័យថាអយុត្តិធម
ពីក្រុមហ៊ុនឌីយ៉ុងផាត់យកចេញមកវិញក្រោមថាក្រោមលេះថាក្រុមហ៊ុននឹងមិនបានគោរពទៅតាមកិច្ចសន្យាអីជាដើមនឹងគឺដកបីបួនកិច្ចសន្យាខ្ញុំបានឃើញព័ត៌មានហ្នឹងហើយខ្ញុំហួសចិត្តនឹងចង់ថាតាមពិតទៅបើសិនជាក្រសួងនេះដកកិច្ចសន្យាអីមែនដោយសារតែក្រសួងនឹងខ្លាចជាប់ពាក់ព័ន្ធបាទជាប់ពាក់ព័ន្ធទៅនឹងទណ្ឌកម្មដែរព្រោះថាដោយលោកអ៊ុយដាលេបានលើកឡើងថាកាលណាទាន់មានទណ្ឌកម្មអាមេរិកគឺគឺ
ឱមគេអត់ហ៊ានរកស៊ីជាមួយទៀតទេគេខ្លាចទណ្ឌកម្មហ្នឹងបាទគេខ្លាចទណ្ឌកម្មនៅក្នុងការដាក់ទណ្ឌកម្មហើយជះឥទ្ធិពលប៉ះពាល់ដល់របបរបស់ពួកគេ business របស់ពួកគេអាជីវកម្មរបស់ពួកគេតែប៉ុន្តែលោកអុយដាលេខ្ញុំចង់សួរចេះថាមួយចំនួនទៀតមុនខ្ញុំងាកទៅលោកម៉ែនណាតហេតុអីបានជាអាមេរិកមិនព្រមដាក់ទណ្ឌកម្មអុកញ៉ាហ៊ុនតូបាទដែលល្បិចល្បាញសឹងតែខ្លាំងជាងលោកអុកញ៉ាលីយ៉ុងផាត់ផងទៅទៀតនោះបាទករណីរឿងអុកញ៉ាហ៊ុនតូនេះខ្ញុំមិនទាន់ដឹងថាតើគេនឹងដាក់ទណ្ឌកម្មពីណាទេតែប៉ុន្តែខ្ញុំជឿថាសត្វតែស្ថិតនៅក្នុងរ៉ាដាស្ថិតនៅក្នុងការតាមដានរបស់គេវាដូចជាអាមេរិកឬជាពិភពលោកគេទាមទារឲ្យរបស់ហ៊ុនសែននឹងងាកមករកប្រជាធិបតេយ្យគេដក EBA ត្រឹមតែ 25% គេធ្វើតាមដំណាក់កាលធ្វើតាមដំណាក់កាលឲ្យរបបនឹងប្រឹងអូសបន្តបើសិនជាធ្វើទៅហើយគឺនៅតែមិនងាកមិនបានលទ្ធផលទេគឺមានជាប់បន្តទៀតបងតាំងសារណាខ្ញុំជឿថានៅបន្តទៀតអុកញ៉ាហ៊ុនតូហើយនឹងតកែក្រុមហ៊ុន Nagawal ក៏តកែក្រុមហ៊ុន Nagawal ហ្នឹងក៏ជាមនុស្សដែលកាន់លុយរកស៊ីឲ្យក្រុមគ្រួសារតកូលហ៊ុនម្នាក់ផងដែរអញ្ចឹងខ្ញុំជឿថាអាចនឹងបន្តបន្តពួកនឹងបន្តបន្តទៀតបងដឹងស្រាប់ហើយគឺអាមេរិកគេស្អប់ណាស់អ្នកដែលរំលោភសិទ្ធិកម្មករបើសិនជាអាមេរិកដាក់ទណ្ឌកម្មតកែ Nagawal ថាតើលោកគិតថាកាស៊ីណូមួយនេះនឹងជួបហានិភ័យកម្រិតណាកាស៊ីណូនឹងបើសិនជាដាក់ខ្ញុំជឿថា Vivo ហើយគឺក្រុមហ៊ុនតកោហ៊ុននឹងហើយគឺខ្ញុំថាគេនឹងរកវិធីដើម្បីផ្ទេរឈ្មោះផ្ទេរអីហើយក៏ប៉ុន្តែចង់និយាយថាអាចរន់សាច់ប្រាក់អាចរន់សាច់ប្រាក់ជាអន្តរជាតិនឹងគឺជួបបញ្ហាខ្លាំងมันអាចបដូររត់ចេញចូលបានស្រួលហើយនៅពេលដែលគេបដូរហើយហ្នឹងគឺស្អិននៅពេលដែលគេដាក់ទណ្ឌកម្មដាក់ចូលទៅក្នុងបញ្ជីខ្មៅហើយសូម្បីតែការផ្ទេរទ្រព្យនៅពេលហ្នឹងក៏ជួបបញ្ហាដែរបាទមិនមែនផ្ទេរងាយងាយនៅពេលដែលមិនទាន់មានទណ្ឌកម្មទេបាទតែដាក់ទណ្ឌកម្មឲ្យគឺគាំងទាំងអស់ហើយដូចបងលើកឡើងចឹងក្រុមហ៊ុនអ្នកក្រុមហ៊ុនណាក៏ដោយជុំវិញពិភពលោកនៅពេលណាដែលអាមេរិកដាក់ទណ្ឌកម្មទៅលើបុគ្គលណាមួយហើយគឺគេដកខ្លួនចេញពីព្រោះចរន្តផ្ទៃសាច់ប្រាក់ជាទូទៅទូទាំងពិភពលោកគឺប្រើប្រាស់ជាលុយដុល្លារទាំងអស់ជាលុយរបស់អាមេរិកទាំងអស់លុយដុល្លារគេដែរផ្ទៃប្រាក់ជាលុយយន់របស់ចិនលុយអីទេគឺគិតថាជាផ្ទៃគិតជាលុយដុល្លារទាំងអស់ហើយដូច្នេះហើយ
central bank របស់អាមេរិកកាំងហើយគឺគេថាគេដកខ្លួនចេញតែម្ដងបើអាចចំណុចហ្នឹងខ្ញុំជឿថាជាប់សម្បត្តិដែលលួចជាតិទ្រព្យសម្បត្តិដែលប្លន់ពីជាប្រទេសលោកត្រង់ទាំងប្រមាណនឹងត្រូវជួបបញ្ហាហើយពេលហ្នឹងអំណាចក៏រង្គោះរង្គើដែរបងតែកណ្ដាអស់មានសេដ្ឋកិច្ចតែសេដ្ឋកិច្ចជាប់កៀងស្ញែងហើយហើយសំនឹងមានសត្រូវជុំខ្លួនទៀតអញ្ចឹងបញ្ហាអំណាចហ្នឹងក៏រង្គោះរង្គើដែរពីព្រោះ ខ្ញុំជឿថាមនុស្សទាំងអស់នៅក្នុងប្រទេសខ្មែរជាពិសេសនៅក្នុងគណៈបកជនហ្នឹងគេមិនចង់ផ្លាស់ប្ដូរឥទ្ធិពលតកូនហ៊ុនចេញពីគណៈបកចេញពីប្រទេសទេគេចង់ប៉ុន្តែគេរងចាំឱកាសរងចាំឲ្យឃើញទុនខ្សោយតើណាទុនខ្សោយត្រង់ចំណុចណាមួយហើយគេចាប់ឱកាសហ្នឹងគេនឹងអាចនឹងមានរឿងនឹងកើតឡើងហើយឥឡូវនេះគឺជំហានទៅហើយគឺសេដ្ឋកិច្ចហ្នឹងគឺចាប់ដើមទៅមុនហើយបាទ បាទលោកដឹងស្រាប់ហើយថាលោកលីយ៉ុងផាត់ក៏មានបងប្អូនគាត់ហើយនឹងមានភៀកហ៊ុនរបស់គាត់នឹងរកស៊ីនៅក្នុងសហរដ្ឋអាមេរិកនឹងច្រើនណាស់នៅក្នុងនោះក៏មានអុកញ៉ាមុងរទ្ធីក៏មានការរកស៊ីមានការទិញនៅ grocery store ការធ្វើហាងកញ្ចក់ហាងដូណាត់អីបើកផ្សារទំនើបអីផ្សេងៗនៅក្នុងរដ្ឋ មួយចំនួនមានតាំងពីនៅ Massachusetts មានតាំងពីនៅរដ្ឋ Texas អីជាដើមហ្នឹងឃើញមានការជាប់ពាក់ព័ន្ធនៅក្នុងការដែលក្រុមអុកញ៉ាដែលជាជាប់ពាក់ព័ន្ធទៅនឹងអំពើរំលោភសិទ្ធិមនុស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាមានការបើករកស៊ីនៅក្នុងសហរដ្ឋអាមេរិកតើលោកគិតថាក្រុមហ៊ុនទាំងអស់របស់ក្រុមអុកញ៉ាទាំងអស់នោះវាអាចនឹងជួបហានិភ័យកម្រិតណានៅក្នុងសហរដ្ឋអាមេរិកលោកអុយដាលេបាទ បាទសម្រាប់ក្រុមហ៊ុនដែលសាច់ញាតិឬក៏បងប្អូនលីយ៉ុងផាត់ហ្នឹងខ្ញុំគិតថាជាមួយអាមេរិកគឺគេមិនហ៊ានលេងក្បួនលុយដល់ខ្ទង់100លានដុល្លារទេបើសិនជាហាងពួកនឹងបើកបើខ្ញុំគិតស្មានថាប្រហែលជាម្នាក់បើកប្រហែលជាមាន5,000,000 ដល់ 5,000,000ទេហាងមួយហ្នឹងមិនមែនជាដល់រាប់រយលានទំហំធំមហាសាលដូចនៅប្រទេសខ្មែរទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏ពួកនឹងជួបបាទនឹងជួបបញ្ហាដូចគ្នាគឺការផ្ដាច់ចំណែកទំនងការពាក់ព័ន្ធជាពិសេសគឺពាក់ព័ន្ធរវាងការរត់សាច់ប្រាក់ចុះឡើងរវាងលីយ៉ុងផាត់ឬក៏ក្រុមហ៊ុនទាំង5របស់លីយ៉ុងផាត់ជាមួយនឹងក្រុមគ្រួសារនៅអាមេរិកហ្នឹងគឺត្រូវតែកាត់ផ្ដាច់ហើយគឺត្រូវតែបង្ខ
ទាំងការគៀបសង្កត់សេរីភាពបញ្ចេញមតិទាំងអូក្រិតកម្មគណៈប្រទេសសុយអែតនោះក៏បានបិទការិយាល័យទទួលបន្ទុកកិច្ចការទូតនៅក្នុងទីក្រុងភ្នំពេញថែមទៀតតើតន្តកម្មលើលោកលីយ៉ុងផាត់នៅពេលនេះរឹតតែធ្វើឲ្យទំនាក់ទំនងការទូតរបស់កម្ពុជាជាមួយប្រទេសប្រជាធិបតេយ្យផ្សេងៗទៀតនោះវាមានភាពដូចថារង្គោះរង្គើរកម្មរកោះអីយ៉ាងម៉េចដែរទេបាទលោកម៉ែនណា បាទអរគុណច្រើនលោកសាដាករណីសហរដ្ឋអាមេរិកដាក់តន្តកម្មមន្ត្រីកម្ពុជារបស់ប្រទេសកម្ពុជាយ៉ាងនេះហើយទំនាក់ទំនងការទូតនឹងក៏មិនជាល្អពេញលេងដែរវិញប្រទេសលោកសេរីជាមួយនឹងកម្ពុជាเนาะបាទក៏ប៉ុន្តែក្នុងនយោបាយការទូតគេមិនបង្ហាញឲ្យឃើញថាវាល្អកកពេកបាទ ກໍນາຕໍາແໜ່ງຕໍານົງເຮື່ອງສອງອັງກີບາດອີ່ຈັ່ງໃດໂດຍທີ່ກະລະນີໄທໄທນີ້ຈັ່ງຄາງສຸຍອ້າຍປະກາດຖ້າບັນຈົບທານຕູດຂອງຄົນໃນພົມເພິງຮູ້ເຕີ້ឲ្យដាក់ສະຖານເປດສະກະກຳຫຼືກໍຕູດຂອງຄົນໃນບາງກອກນັ້ນເມືອການຄົບຖືໃນພົມເພິງອີ່ຈັ່ງໃດນະດັ່ງນີ້ບໍ່ຍັງໃຫຍ່ປີກາຕູດມີແປປອນນັ້ນການຕໍາແໜ່ງຕໍານົງເສດຖະກິດພະນິດຈະກຳໄດ້ສໍາຄັນນະ ប្រទេសដែលដាក់ទូតនៅប្រទេសមួយដែលដាក់ទូតនៅប្រទេសមួយទៀតបើมันមានវិជាជនខ្លួននៅក្នុងប្រទេសនឹងច្រើនទេគឺគេយ៉ាងហោចណាស់ក៏មានតំណែងទំនងសេដ្ឋកិច្ចពាណិជ្ជកម្មអញ្ចឹងតែបើសិនមានវិជាប្រវត្តិគេរស់ក្នុងនឹងច្រើនដូចពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកច្រើននេះអញ្ចឹងទៅអញ្ចឹងរដ្ឋាភិបាលកម្ពុជាស្វែងសេវាយកស្ថានទូតរបស់ខ្លួនដាក់នៅអាមេរិកដើម្បីធ្វើការតំណែងទំនងជាប្រវត្តិខ្លួន ຈັ່ງທີ່ຫໍນະຢ່າທີ່ຫໍໃຫ້ວ່າຄມຽນເດດຶກຂ້ອຍບໍ່ຈະຊຸດວ່າຄມຽນເດມີແນ່ຮອດຊີນີ້ແນ່ຮອດຊີແນ່ຖືໃນປະນິດຈະກຳແນ່ຖືໂຕນິຍົມອີ່ໃນສອງນັ້ນກໍគេດັກຕູ້ໂຕໄດ້ແຕ່ໃນເພິ່ນໄດ້ດອກຕູ້
nó bị là cái đó tôi bình chuyện ha ra thay bà nâng cái ảnh sẵn sàng khăn ấy chứ môi ra thay bà nâng bà đôi tiêu đôi suy ai chẳng đó tôi trên bị cầm chết đến vì lấy sau nguyên sẵn sàng khăn ấy thì đẹp suy ai bởi chìa bà suy ai còn mình giữ bố tôi lên dọc mai còn mình sau nguyên nẹ tôi thơ ca dọc mai hay rất là ảnh miên nẹ tôi si tôi rô si nó dọc mai ấy này hợp hệ ấy thì ảnh miên thì bình chứng à tầm nẹ tầm nuông xe tự cách vinh vô cũng việc sao ấy à tầm nẹ tầm nuông ca bộ ra tế vì can thật lệnh chọc tiền chẳng hả? Và nó hỏi bà nó phê là xã hoạt động rích ní đặt Ly Yong Phat nó không bình chi toàn là cắn chẳng đôi lúc đó lê với chạy mạnh ní bánh hà sạch phá nó được thôn hộ bà vô chế nó không cho rõn tê sạch phá ổn rãi chiết nó bình miên Central Bank nó xã hoạt động rích mũi hay nó rộng ní miên nó suy Central Bank nó suy nâng chia chia bản đánh tùm nẹ tùm nông tùm nia kia ăn rãi chết đâm bây trở ra cho lùi nông ca rô si nông ca phía nhau tùm nẹ tùm nông tùm vi bà tê mùi tùm phê mùi ạ nâng chẳng hay nó phê lên nạ nà miên chú nó có nông bình chi toàn là cam hai kê bà có ai bà lùi lùi đẹp nhau chánh lùi đà lên dạ mấy nó lùi đà la bà trở ra cho lùi lùi đà la chân cái bằng cọ thua ca của bà hỏi bà bỏ hồ phân tái vì miên là show vai mũi tiệt đã Ly Yong Phat cùng vùng đồ xì đôi hôn tô đồ xì đài cứ vì thi pra à cà phê sạch pra bạc chìa lấy cô đó lúc xa ta cryptocurrency ấy mà chẳng ấy nè cryptocurrency bà à tê bạc sạch pra bạc bạc chỉ lấy cốt là nâng phụ cực để chung vào cây mà và phụ cực để chung vào cây đôi chìa Ly Yong Phat nó có nguyên bản đá dụ cực để chung nâng rô xí kháng crypto đây nè nó là bởi chi toàn cam bảo giá rõ tâm rồi và hay tổ lòng tâm mây thầm mây nâng lộ khôn tô nâng có chọc cho vẹn nó không rưu nâng bảo mang chiêng phí phoan liên đó là vẹn phoan crypto currency nâng hay sao ấy dựa nên sẽ gây ra cả khả năng với anh mỗi đại này dưới em phát lương đi đại bà hay này Ly Yong Phat nó xã rõ đồng rích cổ rô khơi như rõ bọn liên đô la đấy phi bây bọn liên đô la đấy bẹ bọn nâng ca liêng lôi nó là thi liêng lôi lục xa đà và thi liêng lôi nó cứ rõ thay ba xã rõ đồng rích nẹ chùm niên bà cây chẳng nà có bạ tam đàn tam đàn chung các tam đàn bằng toàn này chập phê khách chập bàn rồi phê khách chập bàn đấy và hay rõ thầy bà hôn sáng pra mà xô vai nó nghe đang bay liêng lối ấy dù lùi Ly Yong Phat thơ bàn lùi máu dù lùi mòn chấm ông nái chứ bó hôn sáng hôn mà này thế nhé dù mòn chấm ông nái cũng năng ông chấm bàn đã lộ hôn sáng nâng trâu ca Ly Yong Phat nâng kia xâm bàn mình ai chào bàn thì và hay nó nẹp xem xa tiệt đại dương mình bàn rịp rọp xung hôn nâng cứ rô xí tôi chả rất được nè và rô xí tôi chả rất được nè đang bay ca phía ca ngầm nái ơi lúc hôn sai lúc hôn mà này lúc đang sắp hỏi thà nếu biết đại là cầm chìa rong để toàn là cầm sập group bài giảng ở lớp năng GSP có miền ca mình toàn thời ban bạc tạo ý bắt cầm chìa vinh EBA nó có nó bắt to đó hỏi cái bẩm biên thà năng cầm riêng đó bắt to để tiết hỏi sập bên đấy cứ thà nẹ vị này dục tiếng lai xong bây giờ lúc hôn sáng tầm bó gọi rồi kháng thấp bông ôi mà đạ vị này dục không bởi tế luôn tớ kháng phần này cả giữa cam của bạn phần này ấy của bạn hay đại gọi rồi kêu ạ mình chả lời mà mặt tế ông bí ca tớ bỏ tuần nâng đối chân này xong bây giờ bởi tế gọi rồi mỗi nó kêu ạ hiên tớ rộng xì tớ hơi xong bây giờ bởi tế thay nơi chất phong ở bóng luôn nó có ạ mình khơi như cọng hôn thay ấy nà đốt đào rồi có nơi khăn ông bởi tế khám ai đây rong chạ rong ấy ắt miên tê dương khơi tha miên cà phê khai chảo từ vinh tôi từ vinh cứ sọc máy nó cứ bôi bên từ đó cà phê khai tê sĩ chó cái lạnh hiền tử đại dương khơi thứ khơi tha vì say tê sĩ chó vì say vì nhà nào phán sát tai chưa chẳng khăn ông này sẽ được chiết bàn tay vì say từng pin đi hạ bị đôi chia cầm bông tại đùa dạng khắng đùa trôm tại mà đóng vì say tê sĩ chó cứ nơi tam bà sát nơi tam ấy nó cứ dương miên bà sát cho ăn rồi bọn
chương mà quan bà sát mấy bàn tay ăn miếng nhiều tiền cho từ mưa tê miền tây khmer dương nè trong score bà sát ấy nắng từ mưa anh ấy mình miếng ăn thịt bò đôi nhiều tiền cho bò thịt tê bò plep thịt cho mùi thay cho mùi ấy cái bà sát cái ở từng miền ấy đôi dương phong cái từ rọp liền nè bò tê từ rọp liền nè Việt Nam từ rọp liền nè tại bà tê cam với chi ăn miếng nhiều tiền cho từ mưa tê được chưa nè lui ban vị tế sĩ cho nó bởi nơi tam khai xin mà riêng bởi nó lời nó khuyên tới xóa thế đào mơ thầm mô bà sát nó ăn miên khuyên mà nụ cây thầm mơ lấy tế xong mấy tế xóa phải chạp chọc bà xong mấy tế xóa nó chạp lụa tới tiệt bà xóa nó cứ miên à chi bà cam xóa chạp lụa dân cực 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 rinh dương thơ lộp thơ sẽ gây đưa cam bí xóa nó tràn rương nào mà hỏi đối chứ này vì say rõ vì say đại ách bằng cách lui ថាវិការជាតិជួយដល់ប្រជាពលរដ្ឋនៅជនបទក្តីនៅទីក្រុងក្តីហ្នឹងឲ្យមានការងារធ្វើហ្នឹងគឺថាមានភាពចង្អៀតខ្លាំងមែនទែនហាងជាច្រើនត្រូវបានបិទបាទហើយឥឡូវនេះប្រទេសកម្ពុជាអ្វីដែលវិស័យសេដ្ឋកិច្ចរបស់កម្ពុជាដែលដើរជាងគេគឺមានគេលើកឡើងថាគឺជាវិស័យផលិតស្រាបៀរទៅវិញ បាទប្រជាជននឹងនាំគ្នាផឹកស្រាបៀរតាមកង្វល់កំប៉ុងតាមចាប់យករង្វាន់អញ្ចឹងទៅដូច្នេះក្រុមហ៊ុនដែលផលិតស្រាបៀរហ្នឹងកំពុងតែកើបលុយច្រើនដោយសារតែមនុស្សចាប់ផ្ដើមស្ត្រេសសេដ្ឋកិច្ចហ្នឹងពោពេញទៅដោយស្រាបៀរសេដ្ឋកិច្ចពោពេញទៅដោយការប្រើប្រាស់គ្រឿងញៀនលក់គ្រឿងញៀនលក់ស្រាបៀរអីជាដើមដូច្នេះក្នុងរយៈពេល 10 ឆ្នាំទៅមុខទៀត ឬក៏ 5 ឆ្នាំទៅមុខទៀតយុវជនដែលធំដឹងក្តីទាំងអស់ហ្នឹងគឺថាខូចខួរក្បាលទាំងអស់ ខ្ញុំគិតថាបានយ៉ាងច្រើនមួយអាណត្តិរបស់ហ៊ុនម៉ាណែតនេះគឺយ៉ាងច្រើននឹងខ្ញុំថាបួនឆ្នាំទៀតហ្នឹងគឺទៅទាំងសារៈទៅដល់ឲ្យពីព្រោះគឺកាន់ទៅដួលខ្លាំងមែនទែនហើយដោយបងលើកឡើងអញ្ចឹងគឺសន្តាគារនៅក្នុងខេត្តសៀមរាបផ្ទះសំណាក់អីដែលពីមុនរីករួចផ្សិតឥឡូវហ្នឹងគឺថាបិទវិញប្រងព្រឹត្តហើយបិទហ្នឹងអ្នកខ្លះមិនមែនបិទត្រឹមតែរួចខ្លួនទេបិទហើយនៅជាពាក់ធនធានគារទៀតព្រោះអ្នកខ
ការដឹកនាំសេដ្ឋកិច្ចប្រមាណឆ្នាំក្រោយពីរំលែកគណៈបក្សសង្គ្រោះជាតិនេះគឺមិនខុសពីស្វាដែលអោបកូនហែលទឹកមួយដាក់នៅក្នុងខែសៀមរាបអីនោះគឺបិទចង់ឲ្យអ្នកខែសៀមរាបគឺអូនគេធ្ងោគេប្រាប់ពួកខ្ញុំថាពិបាកណាស់ពិបាករស់ណាស់ភ្ញៀវទេសចរក៏មានអ្នកធ្វើអ្នកនាំទេសចរហ្គាយយើងគឺអត់មានទេហើយសេដ្ឋកិច្ចការដឹកនាំសេដ្ឋកិច្ចប្រមាណឆ្នាំក្រោយពីរំលែកគណៈបក្សសង្គ្រោះជាតិនេះគឺមិនខុសពីស
ហើយដោយបងលើកឡើងអញ្ចឹងទៅកង្វល់កូរ៉េខាងត្បូងទៅអីគេទៅគេកង្វល់គេស្ដាប់ក្រុមហ៊ុនតូចតូចគេអាចមកគេបញ្ជូនឲ្យមកដើម្បីអស់ចិត្តអញ្ចឹងប៉ុន្តែបើនិយាយអំពីទំនាក់ទំនងវិនិយោគទុនដល់ដង្ហើមសេដ្ឋកិច្ចតែម្ដងគឺអត់មានទេមិនមានទេគ្មានក្រុមហ៊ុនណាគេហ៊ានមកបោះទុនវិនិយោគនៅក្នុងប្រទេសខ្មែរទេដោយសារតែពួកគេដឹងថាចរន្តសាច់ប្រាក់របៀបរកស៊ីនៅក្នុងប្រទេសខ្មែរទីមួយគឺ
miên phiệp bốc rồi lùi chả anh tí bí bà chôm tư nâng ca đạ toàn là cam bí bà tê ảm rích cổ bê bà lia thằng o cư cái đăng thà bà chôm nâng ca đạ toàn là cam cổ bê bà lia đối chứ này ca chênh châu rô xí nâng cư bà tê xảy kê mình hiên mau tê cái lòng hôn bà tê xảy thằng o kia hiên mau tê hói phiêu tê thị cho cảnh chẳng đáy bì môn khám ai dương miên phiêu tê thị cho ở rốc phiêu tê thị cho ảm rích ấy tờ lên hồ hải bần tay cao bê đại hôn sàn bà cô lô khai tam sầm bón chân này từng ao từ ao chân căn cắp từ ao ẩn tàu của bên chân châu mau miền cầm nè lấy bóng thôm bóng tôi phắc xì đánh cắp đánh bánh kia pin cái đá cống lên miền nhiều tê sẽ cho rộp rồi có ảm rồi cái từ lên hơi cái khai na cái trong từ lên cái từ từ xem bị pro sự vật thực hiện bảo kê sầm khán là cái môn từ lên được dương chân bằng xả ra và dương trong từ lên ở thì ho thì lượng thì ho thà bờ tê mới chỉ câu nó chưa bờ tê đã sầm bồ từ đầu ẩm bơ ở bài gì mốc xem trong lượng thì ho thì mình thà tạo bậc căn từ bờ tê kê đây bên tai thì ho thì sầm lập toạc luôn dương bởi dương miên lối cái dương mình dốc từ lên bờ tê na đã bị chôm từ năng bánh hà sự vật thực hiện đây ba dương từ lên bờ tê xem tầm long từ bờ tê từ xem chân từ ba còn năng trong lượng thì ho nữa bên tai tầng anh ấy đã thôi ao sẽ tất cả những cầm phong tái chụp cái hàng hà lấy những ảm lấy cái đã to là cam tiệt thay cái đã to là cam nó cứ chom ly giống phạt tiệt đại chia tầng hai ông sẽ tất cả là bao công cruza từ cầu hôn hơi uất thà sra bia nó cầm phong ở khai tây chi một hộp chùm nô sẽ tất cả chùm nô sẽ tất cả sầm khăn rồi bao chia cứ chia chùm nô rồi bao phải chia vào rót ba xong thứ khi nhớ mình đang đặt hôn mà nói mà riêng mình đứt sẽ tới cách nơi ông lê đứng từ ban châu sẽ la riêng pin mau rồi gặp một con rồi gặp giang na đi bàn tay bàn tay môi đầm na tầng hai sẽ tới cách bàn tay môi đa bàn khăng tới bàn lưu ta tay bị chia bờ miên chấm nô cấp bùa bàn tay ở lấy miên chấm nô cấp chia bờ cấp bùa mau bị na bà do lôi được phát ra bật bằng à chia bờ cam cấp bài cấp giang tiếp xa miên mình đâu đài sân tha kia miên mình đâu châu nạn nơi ta ban sẽ tới cách mau bị na khi mà xưa đã sẽ tới cách mau bị na bà lui bị chia bỏ miền phong năng ba hơi bình chăng ở rồi thay ba năng thì chia tới năng miền lui vậy na ta rồi thay ba hơn sáu năng ai miền lui từng trăm ở bị chia bỏ đôi ẩm đấy kia ai lui welfare đôi ai ấy ba đấy miền sự mặt tập hiệp đấy miền ta chỉ bắt co bị chia bỏ làng xong bây giờ lui môi đồn la bị khmer sa sa la do tới châu rùm ấy tầm bọn đã bị vót ấy uất bao pra thả miên ca ấy trong vô từ lui từ áp vật prom đại nữa miên tê miên áp vật ấy tê chưa chấm từ ba xong bây giờ mua từ lá cỏ vô bị kia mình tre đi ca sẽ đặt cặp nót pram từ lá dạng tê nhưng chăng hơi đo thân đo tầm nạc ca nâng từ hỏi ngày muốn nước dừa khơi như sang với bàn chương pram lít đại ba hai pram lít đại mình chăng ba đấy sọc không ai phải chụp bay lít đấy ba mà thấy có ai chỉ ban mà lít nâng chip nè khá chín xóm cháy bán bị bình ngay đài mà lít nâng bạn hay bột độ sang kia ở pram đô la tức là bán lôi ná chạ sang tờ tiết mà bà đụi bóng tha cho mình chi con mình là chi con thì thôi ca bà hay ở lấy cái dân bà khi mà ở rương là tha ảm rích đã toàn là cam đời lý dung phân cái thá chơi tà ná là dụ bài bần tay ảm rích bán bà chạy hai ảm rích bà chạy hai thá rương lý dung phân ít đẹp bọn tay nâng ẩm bơ chuông đâu mà nữ hay nâng cao cho bao online đại hạ rốt ẩm rích bài ca phí sử thang tốt ẩm rích nông mùi chân năm cứ miên bơ rốt ẩm rích nhắn cứ tranh bao bây giờ online chẳng ổn nó cứ tông bài chìa tập rạm mở rối liên đà la nâng ẩm rích tự tùa rộng ở thịt bồ tự tùa chân chì chân rộng cửa bắt bằng bài chìa mở rối liên đà la xâm rạp bơ rốt ẩm rích tu tiên bị phục lâu bị chia sẻ than là bao hàm lấy sai tu tiên hộp lô kệ bàn pan saman tha không một chín năm còn tại bắt tay khmer muối bàn thuê ao bị hộp lô bắt bong tập prạ bị cá cho bao nắng pro hai chia đập pi pon biết pram liên là miền tây tham mập mầm mớn pi pon pram rồi liên là ที่พบโรคกล่าวกาโรคซีจูนโดอําเภอชอบเบาจูนโดเหมือนนึกออนไลน์สแกมชอบเบาตามออนไลน์นั่งแบบคือฉลาดนะคือตัวจะพบโรคอันนั้นยังมันดังทำมีนจวบจมูกหนังกรมพลจันไอ้ภาษาเกสรบสำหรับแต่ประเทศขมายมวยสำรองคือสมานังเปียกกระดาษใน GDP ขมายสำหรับแต่ให้เรื่องไอ้แต่เกมมันดักจำนัดก้าปนท้ายปุ่นนี้ตั้งจิตเจ้าท้าอ่ำไรทเบอร์นี่ขนมและขณะนโยบายท่าทเบอร์นั้นขนมและขณะนโยบายบาร์ซังเกียร์ปรากฏการเกย์ชายตอบท่าอ่ำไรทเบอร์นั้นขนมเจตนานโยบายมีในท่าปุ่นนั้นตัวสกอลท่าครูนกับปงแต่ป
ប្រជុំនឹងបញ្ហានយោបាយជាមួយសហរដ្ឋអាមេរិកបាទបាទលោកអ៊ុយដាលេមុននឹងខ្ញុំងាកទៅលោកម៉ាណាតខ្ញុំចង់សួរលោកពាក់ព័ន្ធទៅនឹងការចាប់ខ្លួនជាបន្តបន្ទាប់ការវិភេយថ្មីថ្មីនេះលោកដឹងស្រាប់ហើយថាមុននឹងការក្រោយការដាក់ទណ្ឌកម្មនេះក៏មានការចាប់ខ្លួនអតីតសង្ឃគឺប្រជាជនហៅសខុនប្រជាជនហៅសខុនធ្លាប់និយាយកាលពីប្រហែលឆ្នាំមុននោះ លោកសខេងគឺជាផ្កាយសំណាងរបស់កម្ពុជានៅពេលដែលក្រោយគាត់និយាយមកគាត់ត្រូវបានអាជ្ញាធរចាប់សឹកបាទគ្រាន់តែនិយាយពាក្យហ្នឹងគឺត្រូវបានផ្សឹកត្រូវបានបណ្ដឹងចេញពីវត្តឈប់ឲ្យធ្វើលោកសង្ឃអីចឹងទៅនេះមិនមែនជាចេតនារបស់គាត់ឈប់ធ្វើជាលោកសង្ឃទេហើយនៅពេលឥឡូវគាត់ទប់មាត់មិនបានទៀតដោយសារគាត់កើតនៅលើទឹកដីនឹងដែរជាទឹកដីកំណើតរបស់គាត់ដែរគាត់មានការព្រួយបារម្ភគាត់និយាយរិះគន់ពាក់ព័ន្ធបញ្ហាស
chạp luôn rương ấy tê. Bọn tay, bọn tam ca song say rồi bỏ ở Kuro Sa quất, cơ tha, cứ ca chạp luôn nâng ai để xa lục hào sạc khốn, nè dây rương bẹo bọn tên nâng bánh hát CLV. Đôi chân này lục cơ tha, bà lục hôn xa anh bọn to ca chạp luôn, đôi chân này tiết, hào thuốc bà bà chìa bơ rọt, rùm tèng đôi bọn pro, bọn rồi bỏ lục hai bà nà nơi ai bà tên chụp bọn nâng có chạp khăn nế, thuốc bà bà khăn nế, cháu bị bọt bọt chìa đằng khăn nế chưa nẹ riêng sốt mà đang rừng ấy phong hơi chưa mà nu đã khất khom thua ca nghĩa nơi khăn sùng cung nơi khăn còng hôn được có ông cà đó bọc quạt ấy xây nó cứ tha tới ban kia chạp luôn đôi chân này ca mà to chạp luôn buộc quạt sọp pe đá cầm bị chia nơi tại bàn to rong nơi cà đã toàn là cầm thèm để tiệt tái lúc cứ tha mũi nạp cơn mũi nào bà khiêm cực tha robot hôn sai nâng cư phát cơn từ ổn trả chiếc phát cơn nâng cư đòi xa ta hôn sai kể cực tha ở vây để kê thơ cả lòng máu cư sát thật được nóng đây là nhà thô robot Campuchia cư kê ách phước bàn kê ách phước bàn bằng tay cư luôn trả ơn bạp ní kê đói thật tao lúc cực tha xa cùng ổn trả chiếc kê nâng bẩn thọ kê nâng bẩn tuân chùm hô từ rốt thả ba lúc hôn sai nâng tế ưu thọ thả អត់ត្រាជឿនិយាយកាន់តែខ្លាំងលោកហ៊ុនសែនធ្វើកាន់តែខ្លាំងឌឺកាន់តែខ្លាំងឌឺកាន់តែខ្លាំងតើអាកាឌឺរបស់លោកហ៊ុនសែនហ្នឹងអាចឈ្នះទៅនឹងឥទ្ធិពលអន្តរជាតិដែរទេលោកអុយដាលេអត់តែទៅរួចទេបងបាទអត់តែទៅរួចទេការដែលដាក់ទណ្ឌកម្មនេះយើងឃើញគាត់ឥឡូវហ្នឹងស៊ុយអេតដកទូតបាទដកទូតចេញពីប្រទេសខ្មែរហើយរឿងនេះជារឿងអាក្រក់ណាស់យើងឃើញនិយាយជារូបភាពយើងឃើញថាមានតែប្រទេសស៊ុយអេតមួយទេគេថា
ទៅប្រទេសដែលមានដំណាក់ដំណងល្អជាមួយនឹងប្រទេសសួយអែតជាច្រើនដែលកំពុងតែមានស្ថានទូតនៅក្នុងប្រទេសខ្មែរតើបងបងជឿថាតើគេមានខលទទួលទេគេមានតាក់ទងទំនាក់ទំនងអ៊ីមែលអីឆ្លើយឆ្លងគ្នាថាតើមូលហេតុអីសួយអែតដកចេញហ្នឹងគិតថាគេមិនដឹងគេថាទូតទាំងអស់ទៀតដែលគេមិនតន់ដកហ្នឹងស្មានថាគេគាំទ្រឬក៏មិនគាំទ្រសួយអែតហ្នឹងស្មានថាគេមិនដឹងគឺគេដឹងប៉ុន្តែគេនៅរក្សាទឹកចិត្តមួយចំហណាមួយដើម្បីប្រឈមជើង
ខឹងគោតវាយអទេខឹងបងទៅចាប់ប្អូនខឹងប្អូនទៅចាប់ម៉ែទៅចាប់កូនគេប្រជាពលរដ្ឋគេស្អប់ណាស់អាទង្វើបែបនេះគឺនៅប្រទេសសេរីប្រជាពលរដ្ឋគេស្អប់ដែរប្រជាពលរដ្ឋគេខឹងគេឃើញទង្វើបែបហ្នឹងរដ្ឋាភិបាលហ្នឹងយកលុយទៅជួយប្រទេសហ្នឹងគេនឹងសួរថាហេតុអីបានជាយកលុយរបស់ខ្ញុំបងពុនទៅជួយមនុស្សបែបហ្នឹង យកលុយបងពុនរបស់ខ្ញុំទៅជួយប្រទេសដែរអរំលោកសិទ្ធិមនុស្សបែបហ្នឹងគឺគេមិនចង់ប្រឈមទៅនឹងការសួរដេញដោលប្រជាប្រដ្ឋទេដូចជាប្រទេសអូស្ត្រាលីជាដើមគេមានតំណាងរាជគេគេសួរដេញដោលគេតវ៉ាពីរឿងមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនហ្នឹងអញ្ចឹងគេអត់ដកថយទេហើយមិនអាចឈ្នះតនកម្មបានទេបាទហើយបើសិនជាណាគាត់តនកម្មកាន់តែខ្លាំងគៀបសេដ្ឋកិច្ចកាន់តែតូច
ហើយគឺអំណាចកាន់តែខ្សោយហើយពេលអំណាចកាន់តែខ្សោយហើយឥទ្ធិពលនៃការរង្គោះរង្គើហ្នឹងក៏កាន់តែធំដែរដូចបងលើកឡើងអញ្ចឹងដោយរឿងលោកហៅសុខុនដែលគាត់ធ្លាប់សរសើរពីសខេងអីហ្នឹងជាដើមឥឡូវនេះបន្ទាប់ពីចាប់ខោសុខុនហើយនេះឬសូថាគេដាក់ប្រជុំប្រហែល2ឆ្នាំអសុំទោសថ្ងៃទី20 ខ្ញុំក៏មិនទាន់ច្បាស់ ណាដែលពីព្រោះជាការមិនទាន់ជាផ្លូវការបាទហ្នឹងគឺអ្វីដែលយើងឃើញបាទអរគុណបងបាទអរគុណច្រើនលោកអ៊ុយដាលេឥឡូវលោកម៉ែណាត់នៅពេលថ្មីថ្មីនេះគឺថាមានការយកប្រាសាទបាទការយកប្រាសាទអង្គរវត្តហ្នឹងជាទីកន្លែងស្ងប់ស្ងាត់របស់ខ្មែរហ្នឹងដែលគេគោរពគ្រប់គ្នាហ្នឹងធ្វើជាឆាកឲ្យកម្ពុជាហ្គាំបល យកមកយកឈុតតំណាងអប្សរាទៅឱនលំតូនជាមួយនឹងជនបរទេសម្ចាស់ឡានស្ពណ៌ក្នុងកម្មវិធីនោះតើការធ្វើបែបដូចនេះវាជាការបន្ថោកទៅលើតម្លៃវប្បធម៌ទៅលើអរិយធម៌ខ្មែរដែលធ្លាប់រុងរឿងអីដែរទេហើយមកយកមកកត់បោះជ័យវត្តមន្តឬក៏អីនឹងយកទៅដើរធ្វើ ລະບຽບໂດຍຖ້າມັນຖືສໍາລົມຈັ່ງຖ້າຕາລູກມີການໄວ້ຕໍາໄລແບບນັ້ນໃຫ້ອາດອາກຳວິທີກຳບໍນັ້ນຕຽງឲ្យມີເສດຖະກິດຈິດກຳນານເທດສະຈໍນັ້ນກຳລັດນະບາລູກແມ່ນນະບາອໍຄຸນຈານລູກສາລະດາຂ້ອຍເມື່ອເຄີຍຈັ່ງໃດເຄີຍມີການບັງຫານມີຈັ່ງໃດຢູ່ເມື່ອຕ້ອງເວມັນສໍາລັບປະຊາພະລັດຄ້າຍມັນເມື່ອຕ້ອງໄດ້ຈະອະສົ່ງສໍາລົມໄດ້ເດ ក៏ប៉ុន្តែវាគាត់ថាបើយើងមកគេធ្វើទៅហើយធ្វើទៅក៏មិនជាអក្រក់មើលពេកដែរបាទមិនជាអក្រក់មើលពេកដែរវាក្រំបើជាងយកអារូបស្រារូបអង្គរវត្តដាក់ស្រាបៀអីបាយយ៉ាន់ស្រាបៀនេះស្រាបៀនោះវាក្រំបើជាងបន្តិចគាត់បើមិនថាអោយវាសំរុំមែនទេយើងទទួលយកពេញភ្នែកពេញចិត្តហ្មងគឺអត់ទេធ្វើអញ្ចឹងវាមិនសំរុំទេ ករណីដែលអាចសំរុំហ្នឹងយើងធ្វើទៅខាងក្រុមហ៊ុនធ្វើអីធ្វើទៅប៉ុន្តែវាពាក់ព័ន្ធនឹងរឿងយកអតសញ្ញាណជាតិដែលមហាសាលរបស់កម្ពុជាពីមុនយកមកពាក់ព័ន្ធជាមួយនឹងរឿងខ្លះដែលវាមិនសំរុំជារឿងដែលមិនគួរធ្វើបាទប៉ុន្តែវាជាទម្លាប់ទៅហើយវាជាទម្លាប់រដ្ឋាភិបាលហ្នឹងស្អីក៏ធ្វើបានដែរឲ្យតែតកូលនឹងចង់ធ្វើអីគឺធ្វើបានទាំងអស់ហើយយើងជឿថាដូចជាក្រុមហ៊ុនស្រាបៀ អង្គរស្រាមានស្រាមានោះនឹងដាក់រូបអង្គរវត្តពេញទៅរូបស្រាមានឹងហើយហារឿងគ្រឿងសង្វឹងឯប្រម៉ែអ៊ូបនួនឹងនាំគ្នាទៅយមោកច្បល់ជាមួយឲ្យធ្វើឲ្យអាសតិមនសិការរបស់ខ្មែរនឹងវាក៏ដុលស៊ីក៏ដៀចោះអស់ហើយបើយ៉ាងហ្នឹងហើយថ្ងៃអនាគតទៅតើអ្នកណាគេមានឱកាសទៅដឹកនាំកម្ពុជានឹងឲ្យរឹងមាំទៅទៀត វាអត់មានពង្រឹងស្មារតីកូនខ្មែរនឹងឲ្យមានមនសិការជាតិខ្ពង់ពុះទលំទលាយសំជាអ្នកបន្តវេនពីមហានគរណពីជ័យវរ្ម័នទី7ពីសូរ្យវរ្ម័នទី2អីទាំងអស់ហ្នឹងអត់នោះនេះធ្វើទៅទៅនោះធ្វើតែរឿងប្រទេសផ្ដាស់ហើយដល់មកដល់បច្ចុប្បន្នហ្នឹងសម្បីគឺមកដល់បច្ចុប្បន្នហ្នឹងរឹតតែប្រទេសផ្ដាស់ទៀត
còn tại khai cái này ai tự tin là riêng CLV ở đó luôn tranh pi cầm rô ngã vì vợ CLV nó có mình prom đó ấy chấp mà nước đã cúc ấy chấp hoàn toàn chốt tiết sau mới lư daily size tha chấp ở tây tạp và sang house con thì cái còn là gì riêng CLV bất tích quát đây quát brom đây quát pay đây mà pay khai bắt chiết khai bắt cả cung ngay cả ấy nữa đời xa ấy vì sao mê đằng năm nó bị miên mình nè sạc ca nó còn nào ấy dương song sai ta mà năm là tệ nó mình nè sạc ca rồi mê đằng năm chẳng lộ khôn sai chẳng lộ khôn mà nay đang tập ban cái đi cái xì bạt ói còn đang này khu khu ở lộ nưng ban chia ọt miên mình nè sạc ca chia hay lúc xa đã xung bay cả rương cùng đen rương tức đây chia rương ăn tao với Việt Nam không bạp rọc liền nè nó cam chia phụ năng nào ta mình đủ vô mình qualify vẫn cho thằng ngóm à rừng cầm hôn ấy sai xa bia à cầm hôn ấy nếp sai à ấy lan à lan sport mấy mấy đứa kinh kì bỏ khóc nâng bây giờ cho tôi làm ấy chẳng á bình chẳng chứng mà thao viên à nói là thông thường hẹp thiết dương nó bây là mê đồng nam dương người chả là vô rừng chia thông thông dương mà lấy sao ấy hay thua ao bị chia bỏ rõ nâng quá chả đập hay quá chả đập bỏ rõ hay là mình tâm đã lên sai cách tui cho nó là sẽ được cách cam chết thật bật tục nè. Bật tục tam là dạ nâng nó vô bái cho bao lô hôn sai bao lô hôn mà này nó chỉ nẹ thuê ẩm bớp đáy cả từ lớp chiếc vào hôn này hay thuê ai xạ ra đẩm rịnh xạ phiệp vào rộp nâng kế từ tui dọt bạn rồi xa kế chi mà chá hạt lệ khay này cách bồn phình thì không phải đấy chẳng kế từ tui dọt bạn thế mà lo hai bạn chẳng kế chả rùm lực hay rùm lực tiết áo mên ca sát đa sát thị mà nu ở miền cạn đỏ lên mà nu, tiếng nạn vô bay, tiếng sạc cam bị chôn phải than, tiếng sạc cam bị chôn người cốm nước, ở miền tây phía lăng quỳnh. Còn con tép tôi là vĩnh, cái ao dọc đỏ lên hay mình prom đỏ lên, bay thì chỉ chặt thẻ, anh nói anh nói đây để thua ở cái trom bán cái chết tận đạn toàn là cam nừng, hay cái đạn toàn là cam nừng, à lấy nó cái đạn ly trong pháp, tây chiến nó cái anh đạn hôn tô rồi còn là nam xây chiến nó không được sai sai rồi bỏ tôi cô hôn nừng, bay tôi cô hôn nừng. Và ta mình sẽ đáp căn là mình tên cứ đứng trong một trẻ chung thằng đám cái ai đã đo hôn mà nay đo hôn sáng đầm bấy đã rọt nâng chỉ rọt ai cầu phần hai đấy bằng kia mình chọn đã kia mình chọn đã đời xa kia ảnh nất vì chìa rọt không ai cũng phơi tình đọc liên nè nông nâng mình tặng hôn sáng mình tặng hôn mà nay đây kia ảnh nất vì chìa rọt không ai bằng kia mình chọn đã nâng bà sân chìa trưng mà lộ hôn sáng lộ hôn mà nay tạp pi nè bò pi nè ầu cô nó nghĩ đạp bạc hỏi có phần tay bật đạn tao nữa nè để rong kêu môn kê nâng mình để hôn san hôn mà này nó cứ bị chia vào rót đó lục lục sạt đam bị chia mấy những nè làm miền lan chụp chi lan chi mô tô nè làm miền mô tô chụp chi mô tô chi con mà rong tôi thứ cá hay là đo cầm rắt à xịt được cái cam chia của phong bị xôm chẳng hai ta nè nè nãy giờ rong kêu cứ chi bị chia vào rót chia vào rót rong kêu thằng bao nhiêu thằng sạch nhiệt dương thằng sạch nhiệt bom ôn nè tây cứ rong kêu được cái này hay à chấm nạ sọc tổ thư ca nó sọc xiêm nâng căn tạc can lại nè pi ở lâu lâu như chiêng pi liên nè ta hỏi biết anh chắc à mà lo hai lộ khôn sai lộ khôn mà nay nâng cua tay nhẹ lực nè cai sầm rùa nè tí mũi cai sầm rùa là tạ chả rắc đặc nòm bọc luôn nâng cầm oi phê đi phá đa cầm oi prao vơ hâm sang một ca đặc nòm tổ ca chạp khuôn ở nè tầng ốc nâng ai chìa dụt xa ở đó mê bật sức tập hiếp không cả tụp mọt bởi chưa bởi rốt không ai này dây ông bí rương CLV rưu ông bí bánh hạ chiếc xinh xinh này thì lúc mà nè ta chập luôn sọc ngay nó lộ khôn sáng có bởi chồng mình chạy thay quát chi mà nó khăn mà còn nó khăn có ai bắt mọt kê nè cục nếp bàn nè nà hiền này dây cứ có chập đã cục ấy chẳng tử có chồng dây có khăn vấn thế à ca lược lăng à ca dùl khơi bài bình chân kì chì ca dùl khô mà chỉ cần vô khó hay chìm bởi dân dây tam thua và phút với nhau chìm một nút bạp bạp và cam hay cam nâng biên nâng tọp xôn ông ở bên tế dàng dũ lộ khôn sáy nâng ọ chì vứt tớ cứ công cụ xa quát nâng chọp được khả nề dần lộ khôn sáy chọp đói à dụ quát mà rối quát đòi bê nó quát slap còn phút tạ công cụ xa côn trao quát nâng chọp ọ trọp ọ xâm bắt nên tha lục hôn sán à dụ đo mà rồi đấy thế bà bùa à lời này chặt chiêng trộm trộm cho ngọc hay bà
dương dây mà rồi nó lôi xa nó bỏ pi ni tùm niêm tùm lóc lôi xa đa và thơ thông ta dương cũng rất mạng xì mô mà rồi và nó miên là nà, ai miên là dụ đồng rồi cháu nó nè bỏ má tê chẳng hả cái dương dây chia lẹo nạ bỏ pi ni tùm niêm tùm lóc tê à mà rồi nâng và dương chạy vào đây luôn xa bà cho bọn nó ở dụ chất pi chất bay nó gọt đa nè trìm trôm đây chơi pi dương bay ta hai chẳng hả chẳng gọt cú chơi bỏ mạng luôn gọt ở lâu nâng về dụ tùm tới chất chiến ấy. Còn ngày nào mỗi gọt miền miền rừng rừng mần rừng ạ có xoa lấy tớ gọt kèng bài đông xa lạp với đội bồn phổ quát thì hoa nhóm ạch bà mát đấy. Bần ta nó không biết là nó cái bạn thì sách cả ta thông giết bán thì cả ta thông giết kinh chẳng. Mà lo hơi ta ăn thua của phút đời xa à cả ta thông giết một nước cát mà trâu xa lạp nó ngay bán ta mụn phê xa lạp nó thật ta thua một phê lọ. Nó không lấy hình chẳng cả ông rung bò của phút á. Cứ là muốn về là luôn ai sắp nâng ta à, cao luôn nâu bọc luôn thở tại thường bơ lo đại khát mong đầm bay ấy đầm bay tình phong và xoay nâng ai mà nu chung vinh luôn bờ mê dạ mê đặc nam nâng ai phụ mình trai ai phụ nẹ mục nẹ ca nâng cửa rốt sở lanh lưu kết tử dục tâu ngay cả rồi hay con chào nâng ruột tâu miên kết dục ta mai ơ chân này miên bộ vọt ấy chân lo như ta và vấn đề nụ phê là mai ơ nâng đặc nam à khó tâu à sao chân tâu miên là ná hiên rùm lực bì bộ vọt nâng nâng tiết nà. Xong bây giờ chú kìm chọn đồng lực không? Đối xa nè nóng bị ạ cọp đi. Hay phụ hình bố nóng phê là cọp anh chân tức. Lên hiên bà ca khuôn nè đầy nâu xa xó lên hiên bà ca khuôn tha. Khuôn ấy ca nó không phụ nâng phỏ. À nâng đọc phê là nâng ạ đầy thảo kích á. Hay lô khuôn xa ok, ở lâu nó có ai rút nâu bán còn ai cầm riêng thức bạc về bán. Cầm phân tế này bà mang cho nam tâm mục tiết nè. Còn mình phê là bà mang. Bên lia bắt khai tao hay ở trong ở đây hay bởi những gì bị hạ tất chất lịch đó hả? Cái này bởi chia tám bà ra bầu lên cứ xài cao với ta lãng đo lỡ hết trời thật lẹ hay căn ẩm nai bởi chia bởi dịp hiếp nẹ nà cái đó vì chia thòm bởi chết nhận bà lãng đo lỡ cầm bù lấy trời thật lẹ cứ chia cả ta thòm chết bà lúc ôi đà lê à lấy đi đó đời xa bề lý nhưng đó tìm bị chọc tại hai lúc đấy lấy lúc miền ở vậy trong và thêm trong khói đấy thế miền ca ẩm piêu và níu rồi có miền ca chỉ tiệt sản lại đấy thế bà chỉ trong khói bà ở con bon hay ở vậy mình nhóm sau bon vài nát quạt miền bắc sa tha hôn sai ban ở dụng mà rồi ấy cái lại nâng nhóm tha ô bon mà mặt đi bà hôn sai quạt lưỡi quạt o na quạt đi nhìn nhầm hay mình tru nâng cắt vô sầm lên bon gì mình thấy những vô tập phòng họp Facebook quạt đặt TikTok đặt ấy chứ tôi quạt o na vì phụ ấy mình nu đại thật cho nâng nâng rồi đại một nát mình đưa đại cho kia nâng á đó là pi lưu sô kia tha rùa ban du chết chân o na dương mưa tận lực môn chân quạt tha ấy quạt đặc nòm ca chân on covid đó còn tờ chân kê lẹt khai mà mắt kia tha bộ rõ sẵn há đau bằng trả tư ấy nâng uu quạt o na quạt vô pi nâng tên tờ uột phép kê phép ai dây sẵn khán pi mà mắt này kia tha bộ rõ sẵn há bộ rõ sẵn há hôn sáng dương mưa quạt sẵn há quạt tăng bị đau mà riêng quạt cả pinh cả bóng đó là pi miền nè cái sai cái lược láng cha con chi bỏ ra sang ha mà mắt nắng hay là pì cọ ban chạp ở đó mà pì ra đau mình chia từ lúc còn vô từ sai vô từ ấy đó là pì phụ dương bỏ từ cam bỏ sai từ bình thời mà nước đau mình chia từ bị miền nào mà nước cua đó bằng tăng sợ đà nơi sọc dương đi sọc na cái đó bị dương bao lan bị chia từ à plơ kim từ từ mau mau là pì dương cho hoàn lên nó dương bao bị chia từ đấy người ta dương mà nước cua đó mà nước sập bằng tăng bị nâng máu còn lên hiền lắc giò được nâng máu lập máu tiền đây ở đây bằng chút cái đi khi mặt miền ấy ẩm bia và điều tư là thả bảo hôn sáng này bùa giờ kim mình đại khoa lại còn mình chấp ở rộm tư nâng ca trong bàn rồi bỏ bà chìa bà rốt đây mình đại khi nhóm miền ta ẩm bia và điều đó bóng bà ôn dương nạ nâng nông bà tế tương ốc của mọi ốc sẵn khâm mình thả nâng nông cái nạp bà chìa chút đi nạ nạ gà đào để trong miền ca phạp đồ trong ai bà tế khám ai dương rùi phốt bì ca đất nông tam bài tư côn hôn ní bóng bà ôn của mọi sẵn khâm chúng hô on trả chiếc cái chơi cho mùi bà chìa bà rốt khám ai cái chơi cho mùi chôn rộng rồi khi mình chơi cho mùi chôn bà chà thì bụi dương thư bần tò tiết dương rung bần tò tiết ngay tì đập pi khai tụ la kháng mục ní cứ bộ dương nâng chung khí nha thuê bắt cảm thông nâng ở Dorotany, Washington, D.C. Dương nâng chung khí nha nâng tí nô đâm mây bằng hai anh ta chia thà thamai dương chong
ban sợi phết trong ban phía tập tay tiêm tia ở bò con sen đo lên nhà tôm nè sạc thằng ở được bong được lăng chặt tăng vì bò pro lục bò lục hai bàn na ấy chỉ đào nông kia tới từ đo lên được lên cho ca cho bạc can lục cầm sạc thằng ở nè tôm thì vô bài nó cứ tới từ thời ca được lên nâng ai kia bụi khi miền tây cam phiêu niu từ đó bong pro giờ nó không sọc mọi ở sân khâm tập năng tây bắc sản phẩm bò con sen và kia vừa mới xong xuôi trong cái mùi bắt cam nơi không rót nơi không thi công Washington DC រដ្ឋនីសហរដ្ឋអាមេរិកនឹងថាតើលោកនឹងអញ្ជើញមកចូលរួមដែរទេហើយបាតកម្មនឹងចាប់ពីថ្ងៃទីប្រមាណដល់ថ្ងៃទីប្រមាណបាទបាទជាការពិតគឺខ្ញុំនឹងទៅចូលរួមជាមួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ហើយបាទខ្ញុំត្រូវទៅចូលរួមហើយគេតាមពិតទៅគេចាប់ដើមធ្វើតាំងពីថ្ងៃសុក្រទី11បងតាំងសាដាប៉ុន្តែដោយសារតែថ្ងៃហ្នឹងគឺខ្ញុំគឺយើងដឹងថាមានបងប្អូនយើងជាច្រើនគាត់ជាប់ធ្វើការរវល់ធ្វើការអញ្ចឹងសម្រាប់អ្នកនៅឆ្ងាយឆ្ងាយអីហ្នឹងប្រហែលជាគាត់មិនមានលទ្ធភាពទៅចូលរួមបានហើយប៉ុន្តែបើអាចទៅចូលរួមបានវាជារឿងល្អពីព្រោះយើងចង់ចាប់ដើមធ្វើពីថ្ងៃហ្នឹងពីថ្ងៃសុក្រហ្នឹងទៅដោយសារតែធ្វើហ្នឹងគឺនៅចំមុខការិយាល័យរបស់អ្នកធ្វើការនានានៅក្នុងតំបន់ Washington DC ហ្នឹងដើម្បីឲ្យគេបានឃើញពីវត្តមានរបស់ពួកយើងថ្ងៃសៅរ៍គឺយើងផ្ដុំគ្នាច្រើនហើយថ្ងៃអាទិត្យមិនប្រកាន់និន្នាការក្រុមបកពួកអីទេមែនអត់ទេអត់ទេអត់ទេអត់មានអត់មាននិន្នាការទេគឺសម្រាប់ប្រជាប្រដ្ឋខ្មែរយើងទាំងអស់និន្នាការខាងណាក៏ដោយឲ្យតែអ្នកជាតិនិយមឲ្យតែមានស្មារតីជាតិគឺយើងអត់មានថាអ្នកណាអ្នកណីទេគឺអត់ទេបាទគឺយើងអរណាស់បើសិនជាបងប្អូនខ្មែរយើងបានទៅចូលរួមនៅទីនោះនឹងខ្ញុំចង់ជម្រាបចឹងហើយបន្តទៀតធ្វើដល់ថ្ងៃអាទិត្យបាទធ្វើយ៉ាងណាកុំឲ្យចាញ់យុវជននៅកូរ៉េបាទចាស់តាមទៅណាបងយើងឃើញយុវជននៅកូរ៉េគឺពួកគាត់មានការតស៊ូមានសេចក្តីក្លាហានហើយការលះបង់ច្រើនមែនទែនអញ្ចឹងពួកយើងនៅអាមេរិកគឺយើងត្រូវប្រមូលគ្នាយើងត្រូវតែរួមគ្នារឿងនេះគឺជាដំណាក់កាលនេះវាគ្រោះថ្នាក់ណាស់គឺជាតិរបស់យើងទាំងអស់គ្នាជាពិសេស CLV នេះគឺហ៊ុនសែនបង្ហាញចេតនាកាន់តែច្បាស់អញ្ចឹងពួកយើងរឿងអ្វីក៏ដោយគឺយើងត្រូវតែរួមគ្នាដើម្បីការពារទឹកដីរបស់យើងបាទបាទអរគុណច្រើនលោកអ៊ុយដាលេលោកម៉ែណាតជាចុងក្រោយមានអ្វីចង់បន្ថែមបាទសូមអញ្ជើញបាទអរគុណច្រើនលោកតាំងសាដាដូចជាមិនមានអីច្រើនទេគាត់ខាងចង់រំលឹកជូនលោកហ៊ុនសែនជាចុងក្រោយពីបិមាក់ថាគេដាក់ទណ្ឌកម្មដល់មន្ត្រីប៉ុណ្ណឹងអ្នកហើយទោះបីពីមុនធ្លាប់ប្រព្រឹត្តអំពើទុច្ចរិតរកស៊ីមិនត្រឹមត្រូវឬក៏ដឹកនាំទុច្ចរិតដោយសពថ្ងៃនឹងក៏ដោយក៏នៅតែមានឱកាសភ្ញាក់រលឹកបានដែរបាទបើយើងនិយាយពីធម៌ពុទ្ធក្នុងនាមប្រទេសកម្ពុជាជាប្រទេសដែលកាន់ពុទ្ធសាសនាហ្នឹងការភ្ញាក់រលឹកគឺមិនហួសពេលទេបាទឲ្យតែមានការភ្ញាក់រលឹកគឺមិនហួសពេលទេអញ្ចឹងបច្ចុប្បន្ននេះគាត់នៅមានពេលបាទក្នុងអាយុរបស់គាត់ប៉ុណ្ណឹងហើយគាត់អាចមានការភ្ញាក់រលឹកដោយណាដោយចេះសន្តោសចេះមានមេត្តាករុណាមុទិតាឧបេក្ខាអីហ្នឹងបង្ហាញគុណធម៌ជូនប្រជាពលរដ្ឋខ្មែរទៅហើយធ្វើការអាសាច់ខ្លះអាសាច់ស្អុយដូចជាពួកអុកញ៉ាមួយចំនួនរស់ទីទុច្ចរិតហ្នឹងត្រូវតែចាត់វិធានការតាមផ្លូវច្បាប់ស៊ើបអង្កេតអ្នកអស់ហ្នឹងដាក់ទោសតាមច្បាប់បាទហើយការដឹកនាំជាតិថាក៏គ្រប់ស្មារតីពីប្រវត្តិទៅកុំលេងលបែងស្ពិនភ្នែកលេងលបែងលេងលខោនឹងសពថ្ងៃអញ្ចឹងបរតទីនទីឲ្យដកខ្លួនចេញពីសៀកលីវីមិនព្រមដកតែបកើនសកម្មភាពហាក់ដូចជាការពារកិច្ចព្រមព្រៀងសៀកលីវីសម្បើមអញ្ចឹងទៅវាបង្ហាញឲ្យឃើញថារដ្ឋថៃបាននឹងនៅតែមានស្មារតីស្វាមីភក្តិជាមួយនឹងវៀតណាមបើវៀតណាមជាអ្នកដូចតាមកំណត់ហ្នឹងដើម្បីលេបក្នុងយុវបាយលេបតបកម្ពុជាទៅថ្ងៃក្រោយអីចឹងហ្នឹងណាដូច្នេះហើយបានថាភ្ញាក់ខ្លួនទៅបាទមិនហួសពេលទេបាទភ្ញាក់ខ្លួនទៅពួកយើងទាំងអស់គ្នានៅទីនេះយើងតិចទៀនខ្លះយើងបតោខ្លះអីហ្នឹងវាក្នុងនេះជួយសម្រួលថាឲ្យមេដឹកនាំនឹងភ្ញាក់រលឹកទេមែនទេនោះបានមានដំណោះញាក់រលឹកទៅយើងអយើងសប្បាយចិត្តហើយហើយម្យ៉ាងទៀតដោយសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីនឹងគេដាក់ទណ្ឌកម្មគេដក
này toàn là cam đấy chị đã toàn là cam Ly Yong Phat đã toàn cam đẹp xinh xinh rồi có cái đọ bỏ quan ăn được group này còn long tân đấy có không này chẳng này không này rụng lớp ra thay ba lần ở bên cam hiện là cái sầm rú lệ khăn đập nòng bọc luôn ở người trầm trào làng quanh tới à quay quay viên đang pro pro đây làng quanh kê chui sầm rú làng với nhau bị chia bọt hôm nay nâng viên sọc đông rồi mình đi tới nè anh nói đây là dân trong ban thì bị phốt lốp ở trong ban chẳng បាទអរគុណច្រើនបាទអរគុណច្រើនលោកម៉ែណាត់រួមទាំងលោកអុយដាឡេដែលបានខិតខំបាទចំណាយពេលម៉ោងធ្វើការផងក៏បានចំណាយពេលជាមួយនឹងកម្ពុជាដេលីទោះបីជានៅក្នុងឡានក៏ដោយក៏តែយើងសំខាន់ទៅលើផ្ទះសណៈទៅលើយោបល់បាទយើងមិនខ្វល់ទៅលើទីតាំងកន្លែងណាអូត្រូវមានស្ទូឌីយោនៅពីក្រោយមានឈុតមានឆាកអីទេគឺថាយើងអាចនិយាយគ្នាបានទាំងអស់សំខាន់ អត្តន័យខ្លឹមសាររបស់យើងគឺវាគ្រប់គ្រាន់បាទគ្រប់គ្រាន់ណាស់ទៅហើយក៏សូមអរគុណលោកផងដែរដែលឆ្លៀតពេលទាំងលំបាករត់ចូលក្នុងឡានផងដើម្បីបាននិយាយជាមួយនឹងកម្ពុជាដេលីដើម្បីចែកចាយឲ្យសាធារណជនបានដឹងអំពីព្រឹត្តិការណ៍សំខាន់ៗពីព័ត៌មានសំខាន់ៗពីទស្សនៈពីចក្ខុវិស័យផ្សេងៗរបស់លោកសម្រាប់សង្គមជាតិ បាទសូមអរគុណច្រើនលោកអុយដាឡេចំពោះការលះបង់នេះបាទហើយអរគុណច្រើនលោកម៉ែណាត់ហើយនិងលោកអុយដាឡេបាទសង្ឃឹមថាជួបលោកម៉ែណាត់និងលោកអុយដាឡេនៅក្នុងវិធានបទពេលក្រោយទៀតហើយលោកម៉ែណាត់ក៏ដូចគ្នាដែរអរគុណលោកដែលតែងតែចូលរួមជាមួយកម្មវិធី Idea Talk នឹងគឺថាមិនដែលបដិសេធមិនដែលនឿយហត់ម្ដងណាទេទោះបីជាលោកមានពេលខ្លះឈឺរាងកាយក៏ដោយក៏តែទឹកចិត្តនឹងគឺថានៅតែដដែលបាទនៅតែ